ហ្នឹងហើយបងប្អូនណាណែឡានអគ្គិសនីមើលឲ្យហើយចាវិចតាំងពីកតេលតាំងពីខ្នើយតាំងពីខ្នើយអោបមកអត់ធ្មត់គឺត្រូវដាក់កតេលដាក់ខ្នើយអង្គុយចាំតាមឡានអញ្ចឹងរហូតហ្មងអង្គុយយាមឡានអញ្ចឹង អត់មុតទៅយ៉ាងហោចណាស់ឥឡូវម៉ោង6ល្ងាចថាម៉ោង9អីយើងមកទៅផ្ទះ អត់ទេបងខ្ញុំទៅមុនហើយអត់ទេខ្ញុំអត់និយាយលេងសើចទេបងហើយមិនបានមកបើកឡានកាន់ចកោចឹង ច្បាច់កាន់នេះអូននេះតាជើងមិនជន់ផងនេះតាហ្គាមិនជន់ផងនេះអឺឡានគេទំនើបយើងចេះរៀនប្រើ option គេប៉ុន្តែយើងប្រយ័ត្នតែវាអញ្ចឹងណា ហើយបងឯងជិះឡានអាកុយមកកំពង់សោមអញ្ចឹងអត់អីណាបងឯង គេជិះណោះសៀមរាបហ៎បយប៉ែតនេះតែខ្លាចអីមកជិះទៅត្រង់កំពង់សោមហ្នឹងហ៎ អូ យសួរហ៎ បទពិសោធន៍ថ្មីទៀតទេនេះហ្នឹងហើយបងប្អូនណាណែឡានអគ្គិសនីមើលឲ្យហើយចាវិចតាំងពីកតេលតាំងពីខ្នើយតាំងពីខ្នើយអោបមកខ្ញុំឆ្ងល់ដល់ហើយនេះថាឡាន2 3នៅផ្ទះតាំងពីសាំងតាំងពីម៉ាស៊ុតមានអីមានម៉េកូបញ្ជីហ៎ហើយបានមកជិះឡាន EV ទទួលយកបទពិសោធន៍អីរសជាតិថ្មីយល់អត់ រសជាតិថ្មីហ្នឹងឥឡូវខ្ញុំសួរបងឯងថាត្រូវចាំប្រហែលម៉ោងខ្ញុំសួរ ចាំប៉ុន្មានមកអូនឯងចាំថាយូរទៀតបានទេគេងលេងអង្គុយលេងទៅ អូខ្ញុំអត់ចេះចាំទេឥឡូវខ្ញុំសួរថាប្រហែលម៉ោងបើថាច្រើនម៉ោងទេខ្ញុំឡើងតាក់ស៊ីទៅផ្ទះមុនហើយបងឯងនៅហ្នឹងទៅទៅកំពង់សោមហើយត្រឡប់មកវិញបងប្អូនអើយស្បែកមុខរបស់យើងពេញមួយថ្ងៃគឺពោពេញទៅដោយទលីដីហ្មងសឹងគឺខ្ញុំមិនដែលភ្លេចទេគឺខ្ញុំតែងតែប្រើប្រាស់ជាប្រចាំថ្ងៃជាមួយនឹងឈុតមុខ MMO ហើយនេះបងប្អូនរបស់ពិសេសរបស់ខ្ញុំមិនថាផឹកឡើងឬមួយក៏យប់ឡើងទេគឺខ្ញុំតែងតែប្រើជាមួយនឹង foam MMO ទៅចំពោះ foam នេះគឺលាងសម្អាតស្បែកមុខបានស្អាតខ្លាំងមែនតើតាក់ទងជាមួយនឹងទលីដីឬមួយក៏ម្សៅ make up ដែលជាប់នៅលើមុខរបស់យើងណាបងប្អូនទាំងអស់គ្នាអាចប្រើជាមួយនឹង foam លាងមុខ MMO នេះបានការពារការឡើងមុនជួយកាត់បន្ថយមុនសាច់មុនការបានល្អខ្លាំងមែនតើហើយត្រូវគ្រប់ប្រភេទស្បែកមុខហ្មងណាបងប្អូនមកហើយក៏ខ្ញុំមិនដែលភ្លេចដែរជាមួយនឹងស្លៃជូតមុខ MMO ថ្ងៃនេះគឺខ្ញុំប្រើជាមួយនឹងកម្មកពណ៌ទឹកប្រាក់បងប្អូនចំពោះកម្មកពណ៌ទឹកប្រាក់ហ្នឹងសម្រាប់អ្នកដែលគាត់មានមុនមានស្នាមអីគឺថាបាត់លឿនខ្លាំងមែនតើហើយបើសម្រាប់កម្មកពណ៌ទឹកមាសនេះហាសម្រាប់អ្នកដែលគាត់មានបញ្ហាអាចរុយអញ្ចឹងចំពោះ MMO គឺបងប្អូនអាចរើសទៅតាមប្រភេទស្បែកមុខរបស់បងប្អូនទាំងអស់គ្នាបានអីដែលសំខាន់សាច់សលៃស្ដើងជូតទៅអត់ឈឺមុខទេបងប្អូនហើយមានការព្យាបាលបានល្អខ្លាំងមែនតើនៅពេលដែលប្រើហើយមានអារម្មណ៍ថាស្រឡាញ់ស្បែកមុខខ្លួនឯងតែម្ដងហើយអត់ភ្លេចទេពេលដែលជូតសលៃហើយគឺមកប្រើជាមួយនឹង Night Cream MMO បងប្អូនព្យាបាលបញ្ហានៅលើស្បែកមុខបានទាំងមុខស្នាមមុខជាំអាចក៏រុយហើយជួយបំពន់ថែរក្សាស្បែកមុខរបស់យើងឲ្យភ្លឺថ្លាអញ្ចឹងសម្រាប់បងប្អូនណាដែលគាត់មានបញ្ហានៅលើស្បែកមុខអាចជ្រើសរើសជាមួយនឹងឈុតមុខ MMO បាន ថ្ងៃទេអូនអត់មានការអត់ធ្មត់ចឹងដើរលេងឯងប្រញាប់ទៅណា វាមិនមានការអត់ធ្មត់ទេមេឃធ្លាក់ល្ងិតហើយមូស៊ីដែរចាំមកខ្ញុំប្រាប់ហើយខ្ញុំនៅតែឆ្ងល់ដដែលថាឡានសាំងមានអីមានឡានឡើង2 3អត់ព្រមជិះមកជិះឡាន EV មកនេះឥឡូវមកត្រូវ អូនឯង អង្គុយសាក ទ្រាំទៅ ខ្នើយ ចង់និយាយថាវាឡាន EV វាមិនមែនគ្រាន់តែព្រឹបភ្លាមនេះដូចឡានអគ្គិសនីណាឡានសាំងយើងចាក់ព្រឹបប្រយយល់អត់ឡានអគ្គិសនីយើងទៅអត់ធ្មត់តិចយើងជិះវា ភាពអត់ធ្មត់គឺត្រូវដាក់កតេដាក់ខ្នើយអង្គុយចាំតាមឡានអញ្ចឹងរហូតហ្មងអង្គុយយាមឡានអញ្ចឹង អត់ធ្មត់ទៅយ៉ាងហោចណាស់ឥឡូវម៉ោង6ល្ងាចថាម៉ោង9អីយើងមកទៅផ្ទះ អត់ទេបងខ្ញុំទៅមុនហើយអត់ទេខ្ញុំអត់និយាយលេងសើចទេ បងធ្វើលេងតើ ធ្វើលេងមិនបងឯងវិចកតេវិចខ្នើយវិចអីមកហើយហ្នឹងធ្វើលេង អានេះ fast charge នេះសាកម្ដងមក100អីនោះ110គីឡូវ៉ាត់នោះចង់និយាយថាតាបន្តិចទៀតហ្នឹង5 10នាទី20នាទីហ្នឹងបានទៅផ្ទះហើយ មែនអី អើបងដាក់ខ្នើយដាក់អីនេះមកដាក់មកបងដុតដៃលេងទេ មែនតើអីក៏ហត់អីសង្ស័យ តាម5 10នាទីនេះហើយឥឡូវនេះអនឯងមើលបានឡើង70 80%នេះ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 ម៉ានភាគរយនេះ77%ហ្នឹងតែតិចទៀតហ្នឹងពេញហើយ អញ្ចឹង បងឯងនិយាយចឹងបន្លាចញាក់ជិះឡានអង្គុយកន្លែងហ៊ានជិះឡើយ អញ្ចឹងតែមួយផ្លែទេ បើយើងសាកទៅផ្ទះចង់និយាយថាសាកទៅផ្ទះវា7 8 8ម៉ោង9ម៉ោងអញ្ចឹងទៅបាទនេះបើផ្លែតទៅបងធ្វើអង្គុយលេងហ្នឹងឥឡូវគេឲ្យអង្គុយទៀតអង្គុយគីឡូឡានគេមកសាកមួយទៀត ហើយតិចទៀតពេញហ្នឹងចឹងហី បងធ្វើលេងតើ អញ្ចឹងរើកតេលមកវិញចឹង បងចង់ដឹងអារម្មណ៍ខ្លួនឯងទៅពេលចាំយូរខ្លួនឯងមានអារម្មណ៍មិនទេ អត់ទេ អត់ជាអត់ធ្មត់មួយប្តីសោះនិយាយមែន ទេអត់មាន ប្តីអង្គុយចាំអង្គុយចាំអញ្ចឹងដែរមក អត់មានសេរីចាំទេ មកឥឡូវចូលទិញកាហ្វេចេញមកវិញវាពេញហើយទិញកាហ្វេមួយកែវចូលចេញមកវិញពេញហើយមកមិនធ្វើលេងទេ អូយស្រួលរបស់គេដែរណា5 10នាទី20នាទីអញ្ចឹងបង ហ្នឹងអានេះអាលឿន អូ មក សាកតេលនេះនេះ